ការដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីប្រទេសនៅអឺរ៉ុបកម្ពុងប្រឈមជាមួយនំឡៃអូស្មန်បានឡើងថ្លៃខ្លាំងកប់ពពកសវាកម្មប្រិមတ်វល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បាទប្រិយមិត្តពេញចិត្តក្នុងការផល្លុតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមគាំទ្រចុច Like ជាវឬក៏ Subscribe មកអ្នកមួយផង តាមបៃទទួលបានព័ត៌មានថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែងរដ្ឋមន្ត្រីក្រសួងធាមពលរបស់ប្រទេសប៊ែលសិចបានចេញមុខនយោបាយថាប្រទេសសហភាពអឺរ៉ុបនិងប្រឈមមុខរដូវរងាដល់អាក្រក់ផុតលេខ2 5ទៅ10រដូវប្រសិនបើមិនមានសកម្មភាពណាមួយដើម្បីកាត់បន្ថយដំណ័យអូស្មាននោះទីលោកបាទីនីវ៉ាន់ដឺបាស្ទ្រីតែនបាននិយាយថា ដំឡៃអូស្ម no ៉ាន់គូតតែបានបង្កក់ហើយមិនត្រូវប្រើដើម្បីកំណត់ដំឡៃអាកិសនីនោះទីប្រទេសសហភាពអឺរ៉ុបកំពុងតស៊ូជាមួយនឹងដំឡៃថ្លៃថាមបុលចាប់តាំងពីបានអ្នកគុតកុងអូស្ម៉ាន់ដល់ធំនោះគឺរុស្ស៊ីបានលុបបាឲ្យលុយលើប្រជាជាតិអ៊ុយក្រែនកាលពីខែកុម្ភៈដែលបង្កឲ្យមានការដាក់ត onar កម្មសេដ្ឋកិច្ច ប្រទេសដែលគ្រប់គ្រងអ៊ុយក្រែនកំពុងជាយឺមការបន្តថយការនាំចូលលូស្មាននឹងប្រេងរបស់រុស្ស៊ីរុស្ស៊ីដែលគ្រប់គងអ៊ុស្មាន40%ដល់ស្ថានភាពអឺរ៉ុបកាលពីឆ្នាំមុនបាទមុននោះបានដាក់កម្រិតលើការគ្រប់គងចម្ងាយប្រទេសអាលម៉ង់វិញដែលជាប្រទេសនាំចូលលូស្មានធំបំផុតរបស់រុស្ស៊ីក្នុងឆ្នាំ2020កំពុងប្រចាំគ្នានិងពង្រឹងទុនបำរងអ៊ុស្មានរបស់ខ្លួននៅមុនរូវរងា ហើយទូបីជារុស៊ីកាត់បន្ថយការដឹកជញ្ជូននុស្ម័នឲ្យក៏ដែរនាយករដ្ឋមន្ត្រីបែលសិចលោកអាលិចសាន់ដឺឌីក្លូបាបាកាលពីខែបាសំទោកាលពីសัปดาห์មុនបានចេញមុខព្រមមានចោមចោមថាប្រជាជនគួតែសង្ឃឹមសម្រាប់អវ័យដែលល្អបំផុតនិងត្រៀមខ្លួនទទួលយកអវ័យដែលអាក្រក់បំផុតហើយនាយករដ្ឋមន្ត្រីបារាំងបាទគឺលោកអាលីហ្សាបេត បាទមွန်បនបាទសំទោសបាទបានប្រាប់មេដឹកនាំបាទធុរកិច្ចកាលពីថ្ងៃច័ន្ទឲ្យដាក់ផែនការសនសំធមពុលនៅខែក្រោយបាទផងដែរអញ្ចឹងបងប្អូនអត់គ្នាបាទអសររឿងតូចតូចអានទៅបាទរឿងច្រឡំដែរបាទដូចជានាយករដ្ឋមន្ត្រីបារាំងដែលមានឈ្មោះថាលីហ្សាបេតបាទបននឹងក៏អសរសរសេរមករឿងតូចតូចបាទក៏សំខាន់តែពេកតូច អ្នកទាំងតតងតទៅនឹងការដាក់តនកម្មលើរុស៊ីបើដាក់តនកម្មមិនចំระដៅរងាហ្នឹងអត់អីទេណាដាក់ចំระដៅរងាគឺពលរដ្ឋនៅធិបអឺរ៉ុបខ្ញុំធ្លាប់និយាយហើយក៏មានអ្នកជេរខ្ញុំដែរសង្គ្រាមរុស៊ីនិងអ៊ុយក្រែនអឺរ៉ុបកាន់ជើងអ៊ុយក្រែនបាទខ្ញុំទទួលស្គាល់ដោយសារអ៊ុយក្រែនมันបានខុសទេនៅក្នុងសង្គ្រាមនេះហើយក៏បានទៅដាក់តនកម្មបាទលើរុស៊ី កាត់ផ្ដាច់ការឈប់ទិញប្រេងឈប់ទិញអូស្មានក៏ប៉ុន្តែផលលំបាកគឺប្រជាពលរដ្ឋនៅទ្វីបអឺរ៉ុបបាទនៅសហភាពអឺរ៉ុបគឺដល់រដូវរងាអត់មានអីកម្ដៅទេប្រិយមិត្តណាបាទអត់មានអីកម្ដៅนอกគ្នាកាប់ប្រេងដុតភ្លើងកម្ដៅហ่ะបាទអញ្ចឹងមិនមែនជារឿងលេងសើចទេប្រិយមិត្តទាំងអស់គ្នាចាំមើលថាតើនរណាជាអ្នកដាច់ខ្យល់មុនរុវាំងរុស៊ីនិងសហភាពអឺរ៉ុប យើងតំទឹងទៅនឹងអធិបតីព័រមៀនបងប្អូនចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា